បាទវីដេអូទី9នេះគឺខ្ញុំនឹងបរិយាយបងប្អូនឲ្យចេះ appeal ជាមួយនឹង TikTok នៅពេល account បងប្អូនមានបញ្ហាខ្ញុំបញ្ជាក់ជូនថា account បងប្អូនមានបញ្ហាគឺមាន2ប្រភេទបាទគឺមាន account មានបញ្ហា suspend បាទនេះ suspend គឺបងប្អូនបើកមកចាំបាច់តែមើលឲ្យណាស់ឆ្ងាយទេគឺវា load poor កំហុសឲ្យយើងមើលខាងលើនេះម្ដងនេះវាដាក់ថា this account has been suspend and it's at have been stop អញ្ចឹង add គឺវាបាន stop ហើយយើងមែនថាយើងប្រាត់បានហ្នឹងអានេះជា account របស់ខ្ញុំបរិយ័តបងប្អូនប្រកបហ្នឹងយើងព្យាយាមគិចគិចវាយ៉ាងណាក៏ដោយគឺវានៅតែមានថ្ងៃហិសារវាខូចបាទប៉ុន្តែយើងមិនបានខូចបັດបងលុយបងយើងទាំងអស់ទេយើងបូកបានអស់2 30000 20000នេះជាងដែរបាទ10000 20000ជាងដែរបានវាខូចអញ្ចឹងលុយយើងដាក់40000អញ្ចឹងយើងខាតតែ20000ជាងទេនៅក្នុងហ្នឹងតែបើយើងអត់ឲ្យខាតអឺ ចូលទៅគឺយើងអាចអភិរយកមកវិញបានបាទហើយ account មួយទៀតមួយប្រភេទទៀតគឺយើង call that disable ណា account disable លុត្រាតែបងប្អូនយើង close វាខ្លួនឯងយើង refund ឲ្យអូថាតាបងប្អូនដាក់លុយចូលហ្នឹងយើងចង់ refund វាមកវិញអញ្ចឹងវានឹងនេះខ្លួនឯងវានឹង close បាទ account នឹង close ទៅគឺអ្នកទាំងអស់គ្នា account នឹងមិនហៅក្រុមហ៊ុន TikTok បិទគឺយើងអាច ចូលប្រើបានទេគឺយើងចូលមកកន្លែង account setup នេះមកនៅកន្លែងនេះវាដាក់ថា disable បាទប៉ុន្តែអានេះវាដាក់ថា suspend បាទគឺមានន័យថាយើងប៊ូខុសគោលការណ៍ឬក៏មិនប៊ូខុសកាកគោលការណ៍អីទេបាទគ្រាន់តែបង្កើតមកដោយសកម្មភាពមិនប្រកបក្តីណាមួយនោះគឺវាចាប់តែម្ដងបាទអញ្ចឹងបញ្ហានេះយើងបង្កើតតែមានបញ្ហាអញ្ចឹងច្រើនហើយឡើយយើងខ្លាចនិយាយរឿងសុខភាពចិត្តវិញដែលយើងអាចដោះវាមិនវិញបានបាទខ្ញុំដោះបានច្រើនមែនតើ ឥឡូវគឺខ្ញុំមាន account ដែលខ្ញុំដោះបានហ្នឹងជិត10 account ហើយបាទដែលខ្ញុំប្រាប់បងប្អូនតែខាតអស់ជិត500ហ្នឹងដោយសារតែខ្ញុំបកកាតខូចបកកាតខូចចឹងហ្នឹងហើយឥឡូវខ្ញុំមកទម្លាយក្បាច់ដោះចេញបានហើយអឺបានវិញជិត10 account ហើយ account ទាំងអស់នោះគឺយើងយកមក boost វិញគឺវា strong មែនតើ អាចអាចមានបញ្ហាថ្ងៃក្រោយឬក៏អាចនិយាយបានថាវាអាចងាយមានបញ្ហាលើក្រោយតិចទេអញ្ចឹងកបាច់មុនមុនខ្ញុំប្រាប់បងប្អូនឲ្យបង្កើតឲ្យដាក់ឲ្យធ្វើហ្នឹងគឺគ្រាន់តែថាអាចជឿបានបើវាមាន account ដែលអាចជឿបានដែរ account មួយនេះ account មួយនេះគឺខ្ញុំធ្វើការ boost ចាប់ផ្ដើមមកអាចដែរមានបញ្ហា suspend ទេបាទនេះ account នេះបាទខ្ញុំ run ad បាន12 ad នេះបាទអញ្ចឹងគឺអាច ranju ណាស់មកឲ្យគឺវាអត់ដែលមានបញ្ហាអីទេបាទអញ្ចឹងយើងអាចមានវិធីជិកមែនធ្វើតាមវិធីខ្ញុំប្រាប់នេះយើងអាចជិកបានបាទជិកបានច្រើនដែរប៉ុន្តែបើជិកមិនបានគឺយើងមានតែដោះដល់ពេលដែលយើងដោះហើយ account មួយយើងគឺវាខ្លាំងបាទចង់និយាយអញ្ចឹងឥឡូវនេះគឺចង់បកជូនបងប្អូនអំពីការដោះបញ្ហា suspend បាទពេលដែលបងប្អូនមានបញ្ហាបែបនេះគឺយើងចូលមកកន្លែងនេះអដំណញាស៊ូនេះបាទដើម្បី appeal ម <mí> ុន <nói> like uh... ្នាភៀាបងប្អូនយើងត្រៀមឯកសារខ្លះបើគឺយើងត្រៀមជាមួយនឹងអឺ passport ហើយនឹងប័ណ្ណបឹកប ò បើ sin បងប្អូនមានពីរនឹងគឺល្អបាទ passport នឹងប័ណ្ណបឹកប ò បាទគឺល្អមែនតើបងប្អូនដាក់ទៅគឺ TikTok ឆាប់ approve ច្រើនណាបាទអឺមិនចាំបាច់ទីមទីា passport ឈ្មោះដូចទៅនឹងអឺឈ្មោះដូចទៅនឹង account របស់យើងនេះហ៎ បាទឈ្មោះដាក់ account យើងនេះអត់ទេយើងដាក់ខុសក៏បានបើបែងឈ្មោះដូចបើមានឈ្មោះដូចគឺល្អមែនតើអានឹងដាក់ទូលឿនបាទតែបើគ្មានឈ្មោះអត់ដូចយើងអាចអឺនេះខ្លួនឯងយើងអាចអឺដាក់អាប៉ াস ផอร์ตណាដែលអឺវាល្អមើលតស្កែនមកច្បាស់អញ្ចឹងមកឬក៏បងប្អូនថតឲ្យវាច្បាស់បែបនេះមកបាទហើយជាមួយនឹងប័ណ្ណបោះបើយើងមានប័ណ្ណបោះក៏ល្អដែរបាទជាប័ណ្ណបាក់បោះបែបនេះបាទប៉ុន្តែនេះគឺខ្ញុំ ខ្ញុំកាត់ខ្លួនឯងទេគឺខ្ញុំប្រើ fake យីទេបាទគឺយើងយកទៅ submit ជាមួយ TikTok ទៅដើម្បីឲ្យវា review បាទមានន័យថាមិនជារបស់ពិតទេអញ្ចឹងបងប្អូនមានសមត្ថភាពអាច design បានបងប្អូន design ទៅបើអត់ទេអាហ្នឹងក៏អត់ដឹងធ្វើមិនដែរគឺបងប្អូនយើងអឺយកទៅអតសិនិបានបាទថតអតសិនិបានមកហើយនឹង card អញ្ចឹងវាទីមទីឯកសារ2អញ្ចឹងពេលរបស់បងប្អូន opheil ទៅណាបាទអញ្ចឹងគឺយើងចូលមកដល់កន្លែងនេះហើយយើងយក customer support បាទបងប្អូនយកពាក្យ account review នេះបាទចូល account review បងប្អូននេះយើងយក account submit a fee អញ្ចឹងបងប្អូនដាក់ចំណងជើងពាក្យមួយនេះថាដាក់ help me ឬក៏យើងដាក់ថា my add account has បាទ spend ទាំងមកអញ្ចឹងកន្លែងនេះយើង describe បញ្ហារបស់យើងនឹង ទៅປັບគេអញ្ចឹងយើងປັບទៅថាយើងទៅចាប់ផ្ដើម boost ប៉ុន្តែមុននឹង boost ហ្នឹងគឺយើងបានសិក្សាពី policy របស់វាច្រើនដែរព្រោះវាអាចនឹងមានបញ្ហាផ្សេងទៀតសូមជួយឆែកផងអញ្ចឹងណាបាទយើងសរសេរជាភាសាអង់គ្លេសទៅបងប្អូនសរសេរជាភាសាខ្មែរយើងប្រើ Google Translate ទៅបាទបើមិនបងប្អូនអត់ចេះអត់ចេះសរសេរអង់គ្លេសអញ្ចឹងយើងអាចសរសេរនេះយើងសរសេរជាភាសាខ្មែរទៅសូមជួយពិនិត្យមើលផងអញ្ចឹងមក ta head away sok sok បាទឲ្យចង់ដៃតាណាបាទបាទយើងស្អីតែប៉ុណ្្នឹងទៅប៉ុន្តែអា coach ហ្នឹងគឺវាសដាលរបស់ suspend យើងអាច edit suspend នេះមកយើងអាចយកមកដាក់មកបាទដល់ពេលនេះយើងជំនួសតែ piece suspend យើងអាចប្រើពាក្យ dia tiktok team អីចឹងមកបាទបាទតាញាសួរអំពីមុខនេះយើងអាចដាក់អូខេយើងសេតតែប៉ុណ្្នឹងមកចុច submit ទៅព្រោះតែនេះដោយសារតែខ្ញុំ submit រួចហើយខ្ញុំ submit រួចហើយខ្ញុំរងចាំតែវា approve ទេចឹងណាបាទចឹងខ្ញុំអត់ចាំបាច់ submit ម្ដងទៀតនៅពន្លឺចុច submit ទៅ គឺបងប្អូនយើង copy ទុក copy អាលេញនឹងទុកទៅ copy ticket នេះទុកណាដូច sa ខ្ញុំហៅខ្ញុំចុច at ticket នេះដូច sa ខ្ញុំ appeal ទៅហើយនេះប៉ុន្តែវាអត់ឆ្លើយតបបាទនេះវាអត់តបឆ្លើយតបខ្ញុំដាក់ជាមួយនឹងបានប័ណ្ណបងហើយនឹង passport បាទអញ្ចឹងបានប័ណ្ណបងនិង passport បងប្អូនអាចប្រើបានច្រើនដងមានថាមានបានប័ណ្ណបងនិង passport តែមួយនឹងបងប្អូនយើងយកទៅដាក់ appeal ទៅ គឺវាទទួលនឹងឈ្មោះតដាលតដាលហ្នឹងក៏វាទទួលដែរប៉ុន្តែខ្ញុំរីខមែនឲ្យបងប្អូនយើងបាទប្រើតមួយមួយទៅបានហើយបាទប្រើតមួយមួយទៅបានហើយអញ្ចឹងបងប្អូនយើងអភៀលឲ្យគឺបងប្អូននៅមើលកន្លែងហ្នឹងអញ្ចឹងបងប្អូនយើង copy អានេះ copy link នេះទៅទុកឯង copy link នឹងទុកទៅបាទលើកក្រោយចង់បើកមើលវាស្នាសាយអត់យើងយើងចូលមក TikTok យើងមកយើងចុចអញ្ចេះមកបាទអញ្ចឹងយើងអាចឆែកមើលដឹងហើយបាទថាតាអឺ យើងបានអភៀលនឹងវាបើកឲ្យយើងនៅបាទអញ្ចឹងមួយទៀតបងបងយើងនៅក្នុងនេះ account TikTok បងបងបងបើកមកអឺវានឹង load notification ម្ដងនេះបាទនេះយើងអាចចុចមើលបានពេលដូចខាង TikTok team នឹង send message មកយើងមកវាឃើញម្ដងនេះបងបងចុចមើលតើបាទដែលយើងចុចនៅលើ message នឹងមកវាចូលមកហើយអានេះមួយទៀតខ្ញុំកំពុងតា ফিল នេះបាទ អញ្ចឹងវា load notification នៅកន្លែងនេះខ្ញុំចាច់មកបាទខ្ញុំចាច់ចូលកន្លែង notification មកវាចេញអញ្ចឹងបើឲ្យយើង view ticket យើងចាច់ view ticket មកយើងចាច់ view មកវាមកដល់កន្លែងនេះអញ្ចឹងដោយសារខ្ញុំអភីលមុនហ្នឹងអភីលនេះអភីលតើអឺយើងប្រាប់ថា account disable សូមជួយផងអញ្ចឹងណាអញ្ចឹងគេប្រាប់ហ្នឹងអញ្ចឹងគេទៅទីមទីទី2ក្នុងចំណោម4ខាងក្រោមនេះណាគឺអាចនឹងជា officer ID បាទ ឬក៏មានជា passport បាទមានជាប័ណ្ណបើកបរឬក៏អឺ card របស់យើងណា card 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 អឺកាតនីការបស់អ្នកនរអ្នកនរបន្តែយកកាតនេះកាតដឹកខ្ញុំយកកាតអឺសពនិមិត្តយកកាតដឹកនោះមកថតមកបន្តែកាតដឹកនោះត្រូវមានឈ្មោះដូចគ្នាជាមួយនឹង passport ឬក៏អត្តសញ្ញាណប័ណ្ណរបស់អ្នកនរអ្នកនរឬក៏ដូចគ្នាទៅនឹងឈ្មោះប័ណ្ណបើកអញ្ចឹងទាំង4នេះ ត្រូវមាន2ប៉ុន្តែ2ហ្នឹងគឺត្រូវមានឈ្មោះដូចគ្នាបាទចំណុចសំខាន់នៃរៀបរាប់ detail លម្អិតហ្នឹងគឺត្រូវមានដូចគ្នាអញ្ចឹងគេបានប្រាប់ខ្ញុំឲ្យយកទាំងពីរមក upload ចូលដល់ខ្ញុំមក upload ទាំងពីរនេះចូលហើយជាមួយនឹង passport ហើយបានបើកបអចឹងខ្ញុំបានដាក់បន្តទៀត dear tiktok team here my . document uh shipment document say kho ba ta say ចឹងណាបាទ my document click checks and approve send in at one អូខេអានេះជិះពាកដែលបងប្អូនសរសេរមិនសរសេរទៅមិនសរសេរតាមខ្ញុំទេព្រោះអានេះគឺជាការយល់ឃើញរបស់យើងណាយើងសរសេរមិនសរសេរទៅបើបានសរសេរទៅគឺវាទឹកបណ្ណិតឆេកមើលតែនេះហ៎វាឆេកមើលអាអវ័យដែលយើងបានសែនទៅណាបាទអញ្ចឹងយើងអាប់ឡូតកន្លែងនេះអាប់ឡូតក្នុង4នឹងញ៉ាំចូល2នឹងមកអានេះខ្ញុំរើសយកបានមកបងនូវប៉ាសពតអានេះវាហ្វេកទេបាទអញ្ចឹងបងប្អូនយើងចុចសាប់មីតបាទយើងចុចខនហ្វឺមនេះមកបាទអញ្ចឹងតໄວបាទ nên chúng thử ca rong chạm về tiệt bạn chẳng chúng có xa bực mờ add account của chúng mà bạn xa bực mờ tới cứ vi năng load cái này práp jeung ệ tham mịch mịch chẳng đó na bạn chẳng cứ ờ bớt sân chi bạn cái này cứ vi năng lên load pô cơ hòm hay bạn cứ vi load tới pôy phếng na load pô queue hay một tiệt ờ vi năng phnya sa tới căn email bọn các anh các chị đã b cái đó năng na bạn okay អានេះគឺជារបៀបអភិលហើយបងប្អូនកុំចោលបងប្អូនជាយឿមតអភិលអញ្ចឹងតាមខ្ញុំប្រាប់ឯកសារវាអត់មានទីមទីអីច្បាស់ទេតអភិលតាមខ្ញុំប្រាប់ទៅកណ្ដាបានទៅវិញគឺល្អមែនតណាបាទបានវិញល្អមែនតនេះជា account របស់ខ្ញុំ set account ខ្ញុំដោះបានមួយចំនួនបាទហើយអានេះខ្ញុំអត់ទាន់ប្រើទេមាន account មួយនេះបាទបាទនេះ search account ដែលបានអភិលហើយតែមិនទាន់ដោះបានមាននៅសល់3 account ណា analysis okay. account នេះដោះហើយបាទអញ្ចឹងបងប្អូនយើងអាចឆែកមើលបាទឃើញទេបាទគឺវាអាចបុះបាន account នេះស្ទើរតែមានបញ្ហាធ្លាប់មានបញ្ហាបាទអូខេ account លុយខ្មែរក៏យើងអាច appeal បានដែរបាទនេះវា send message មកអញ្ចឹងណាបងប្អូនយើងឆែកមើលនៅ message នឹងមកបាទ ដល់នេះវាស ਾਬ ិ ক্লো សអញ្ចឹងយើងអាច create new អញ្ចឹងណាបាទដូច្នេះយើងអាចឆេកមើលយើង copy អា link របស់យើងទៅកបានឹងគេច copy ដាក់ចូលទៅវា error man បណ្ដាច់វានៅតែចូលក្នុងនេះបាទ reload error អញ្ចឹងនេះវាមានកន្លែង reason នេះបងប្អូនមើលគឺវាបាក់ឲ្យវិញហើយឃើញហ្នឹងខ្ញុំមក fill ជាមួយនឹង passport ហើយនឹងប័ណ្ណបងប្អូនដែរខ្ញុំមក fill ទៅបាទឡើងវាឲ្យមកវិញនេះបាទ go to go វិញនេះអញ្ចឹងវា ক্লো សបាត់ហើយអញ្ចឹងមនថាវាបាក់ឲ្យយើងប្រើវិញអា account ហ្នឹង តែ account ដែលបើកប្រើបានវិញហើយបាទគឺបងប្អូនប៊ូសមួយសរុបជិះបាទគោរពទៅតាមកូដការវាទៅវាអត់ងាយ subscription តិចទេប៉ុន្តែវាគ្រាន់តែមានបញ្ហា reject អីហ្នឹងអាហ្នឹងគឺតកតន់ជាមួយនឹងការប្រើប្រាស់របស់អ្នកនរគ្នាបាទវា reject យើងប៊ូសថ្មីទៅបាទសំខាន់គឺនេះនេះបាទយើងមាន account មួយដែលរឹងមាំអញ្ចឹងវិជាឱកាសសម្រាប់បងប្អូនយើងបាទយកអត់បារម្ភរឿង subscription តិចទេហើយកើតដោះលឿនណាបងប្អូនលឿនបាទសិនជាយូរបំផុត item កន្លះខែបានទៅវិញ ខ a... ្ញុ -huh. point, ំខ្ញុំចំកា3ថ្ងៃខ្ញុំបានអត់វិញអញ្ចឹងណាបាទហើយខ្ញុំមាន account ផ្សេងទៀតបាទ account អឺនេះ account នេះគឺ account thai បាទខ្ញុំប្រើ account thai នេះខ្ញុំប្រើ account thai អញ្ចឹងក៏ដោះមកវិញដែរឥឡូវកំពុងរัน ad ដល់ទៅ2 3 4 5 ad នេះគាត់ជាលុយ thai បាទអញ្ចឹងយើងមើលមកខ្ញុំកំពុងរันអូបាទចិត្ត100ដុល្លារបាទនេះបាទ ចឹងគឺអឺសិតតែដោះវិញបានអញ្ចឹងរ៉ាន់មកស្រីនេះបងប្អូនឃើញរ៉ាន់មកស្រីបាទអញ្ចឹងឥឡូវខ្ញុំកាន់ប៊ូឲ្យភញឲ្យបាទភញខ្លះគាត់អឺគាត់អឺជាប៊ូ online អញ្ចឹងគាត់ពឹងខ្ញុំប៊ូឲ្យអញ្ចឹងណាបាទហើយខ្ញុំមិនតន់ជាទទួលប៊ូឲ្យបងប្អូនជាសាធារណៈទេបាទព្រោះដោយសារតើខ្ញុំមានការរមូលការងារដែរអញ្ចឹងណា តែបងៗខ្លះគាត់ដោយសារគាត់ប៊ូសទៅវិលីចេកប៊ូសទៅវាសាប់ស្ប៉ែនជឹងគាត់ខ្ជិលវល់មកជិះក្បားគាត់កំពឹងខ្ញុំមិនប៊ូសទៅបាទតែខ្ញុំយកសេវាទីទូចពីគាត់ដែរទេបាទហើយមួយទៀតគឺខ្ញុំមាន account ដែលវារឹងមាំបាទហើយខ្ញុំផ្ដល់ដំលមានដល់ពួកគាត់ ريب ចំជាមួយនឹងអឺរៀបចំជាមួយនឹងវីដេអូរៀបចំអីចឹងទៅគឺគាត់មានអឺឱកាសច្រើន បាទក្នុងការប៊ូសទៅ TikTok add មកគាត់ដែរបាទអញ្ចឹងដល់ពេលដែលយើងមាន account រឹងមាំយើងមាន video ល្អហើយយើងយកទៅប៊ូសទៅគឺលក់ដាច់ហើយលើ TikTok ហ្នឹងបាទអញ្ចឹងអឺនៅ video ក្រោយគឺខ្ញុំបរិយាយបងប្អូនអំពី a អឺ manual payment និង automatic payment បាទគឺទីកាលដែលបងប្អូនដាក់ឲ្យវាកាត់លុយអូតូដោយយើងអត់ចាំបាច់ឲ្យវា add លុយចូលម្ដងមួយម្ដងមួយឯងគឺមកឲ្យប្របាក់ខ្លាចមានបញ្ហា suspend អញ្ចឹងណាបាទ ចឹងវីដេអូនេះខ្ញុំចែករំលែកជូនបងប្អូនប៉ុណ្ណឹងបងប្អូនយើងបាទទៅចាប់ផ្ដើមអនុវត្តធ្វើទាំងអស់គ្នាបាទសូមអរគុណ